បងប្អូនទាំងអស់គ្នារួមទាំងខ្ញុំពីមុនផងដែរចេះតែឆ្ងល់ថាជីប្រភេទបែប classic បែបបារាំងដែលគេយកមក decor នៅក្នុងផ្ទះហ្នឹងគេយកមកពីណាហើយក្រុមហ៊ុនណាដែលមានលក់នៅក្នុងស្រុកខ្មែរបងបងពិតជាឆ្ងល់ថា decor បែប neo classic បែបនេះអញ្ចឹងគឺមានតម្លៃខ្ពស់មែនអត់ការពិតតម្លៃការ decor បែបនេះគឺមានតម្លៃធូរថ្លៃមែនទែនបើសិនជាបងបងស្គាល់ពីប្រភពនៃការផ្គត់ផ្គង់ជី PU តស្ពោតរបស់ពួកយើងគឺតម្លៃបងបងគ្រប់គ្នាគឺអាចមានលទ្ធភាពក្នុងការ decor ផ្ទះបែបជី PU នេះបែបទាំងអស់គ្នាបងបងដែលមានតម្រូវការជី PU ព្រីមប្រភេទជ័រ Sport Classic ខាងបងមានផ្គត់ផ្គង់ជី PU ជ័រ Sport ដែលមានបរិមាណច្រើននៅក្នុងទីក្រុងភ្នំពេញមានទាំងបោះដុំលក់រាយដើម្បីផ្គត់ផ្គង់ជូនបងបងនៅក្នុងឃ្លាំង PU Prim Cambodia របស់ពួកយើងយើងមានទាំងប្រភេទជីដែលទូចបំផុតជាមួយនឹងជីដែលខ្នាតធំសម្រាប់បម្រើដល់តម្រូវការផ្គត់ផ្គង់របស់បងប្អូនទាំងអស់គ្នាផងដែរបង។